តោះសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបង្ហាញតាក់ទងពីគុណភាពថតពេលយប់របស់ Vivo X3 Ultra បញ្ជាក់តិចសម្រាប់ការថតហ្នឹងគឺខ្ញុំថតជាប្រភេទរូបភាពទេមិនមែនជាថតវីដេអូទេតោះទៅមើលគុណភាពទាំងអស់គ្នាថាតើ Vivo X3 Ultra យើងអាចធ្វើដល់កម្រិតណាដែរអញ្ចឹងបងប្អូនមើលឃើញទេនេះ view ខាងក្រៅមើលទៅរៀងស្អាតមធ្យមអញ្ចឹងប៉ុណ្ណឹងភ្នែកយើងមើលបានប្រហែលជាច្បាស់ជាងនឹងតិចតួចហើយអញ្ចឹងយើងសាកមើលថាតើ Vivo X 300 Ultra យើងថតបានកម្រិតណាដែរអានេះខ្ញុំថតបែបយើងដាក់ night mode all landscape និង night mode មកវារៀងស្អាតដែរនេះសាកមកប៉ុស្មកបងប្អូនខ្ញុំសាកមកប៉ុស្មកមិនដែរព្រោះនេះវាអត់ចាំងភ្លើងយើងចង់ដឹងថាតើគុណភាពយ៉ាងណាដែរយើងតែតងពីថតរូបរៀងយប់ចេះយើងរៀងពិបាក optimize តិចតែ optimize ហើយមួយមួយគឺជាតិបងប្អូនគឺយើងអាចនិយាយបានថា quality យើងអាចយកបានប៉ុណ្ណឹងគឺអែមហើយអែមស្នេហ៍ប៉ុណ្ណឹងអញ្ចឹងមួយទៀតយើងសាកថតទៅលើ lens 3.7ដែល Vivo ភាគច្រើនខ្លាំងលើ3.7សាកមើលមើលថាតើគុណភាពប៉ុណ្ណឹងយ៉ាងណាដែរ focus មួយសិនមកបងយើងចាំ optimize តិចបន្ទាប់ optimize មកអត់អីទេគឺឆ្ងាញ់ដែរតាណែរសជាតិដែរបងប្អូនអូឆ្ងាញ់ប៉ុណ្ណេះប៉ុណ្ណេះអែមហើយអញ្ចឹងយើងឆ្លងផ្លូវទៅខាងនោះសិនឆ្លងផ្លូវមើលសិនអត់កើតទេអត់បានកាន់ថតទេខ្លាចម៉ូតូបុក OK នេះផ្លូវយើងដើរអញ្ចឹងយើងដើរលេងសិនមកថាតើកន្លែងណាដែលត្រូវថតទៀតនិយាយទៅកន្លែងសួនបែបនេះគឺកន្លែងថតគឺមានច្រើនមែនតើអញ្ចឹងបងប្អូនខ្ញុំមើលឃើញនេះហើយខ្ញុំចង់ថតកន្លែងនេះមួយទៀតនេះដើមឈើនេះបងប្អូនឃើញទេតំណងហ្នឹងដើមឈើនេះហើយមានសំខាន់មានលោកខែនៅនៅទៀតអញ្ចឹងយើងដើម្បីថតលោកខែបានមានតែប៉ុណ្នេះយើងថតប៉ុណ្ណឹងហើយយើងដាក់3.5មើលមិនដែរយើងបតាក់សសអញ្ចឹងយើងជូតកាមេរ៉ាតិចទៅពេលខ្លះអាចដៃយើងប៉ះអញ្ចឹងពេលដែលយើងជូតហើយបងប្អូនឃើញទេអឺវារូបភាពវាគឺ clear ជាងមុនយើងអាចថាអាចយកបានប៉ុណ្នេះមើលមិនដែរមានលោកខែមានអីនេះបងប្អូនឃើញមានលោកខែមានអីមើលសាកមើលតើរូបភាពប៉ុណ្ណឹងស្អាតអត់យើងចាំវា optimize តិចសិនមក អាចនិយាយបានថាណៃអឺបាត់លោកខែបាត់ហើយមិញឯងក្របអត់បានមើលអឺអញ្ចឹងយើងថតថាម៉េចមិនអត់បានលោកខែអញ្ចឹងយើងចង់បានលោកខែនេះនេះលោកខែនេះប៉ានេះប៉ានេះស្អាតដែរបងប្អូនយើងទៀបតិចមកហើយដើម្បីឲ្យឃើញលោកខែដែរពឹបចាំវា optimize តិចមកអឺជាតិនេះបងប្អូនមើលឃើញរូបភាពគឺរូបភាពវាគឺ detail ខ្លាំងមែនតើរូបភាពវាគឺ detail ពីគល់ទៅដល់ចុងតែម្ដងហើយ background អីគឺឲ្យមកឆ្ងាញ់មកអែមតែម្ដងអញ្ចឹងយើងទៅមើលទៀតមើលថាតើមានកន្លែងណាដែលយើងអាចថតអីផ្សេងទៀតឲ្យបងប្អូនមើលនេះអឺនេះវាជាប្រភេទអឺសាមញ្ញទេតែជាមួយយើងចង់ដឹងថាតើគុណភាពរូបភាពយើងណាដែរយើងថតបកគោលភ្លើងនេះណាអញ្ចឹងបងប្អូនគិតមើលសម័យមើលថាតើវាចេញយ៉ាងណាដែរបកគោលភ្លើងហ្នឹងអញ្ចឹងបើខ្ញុំខ្ញុំគិតខ្ញុំគិតបែបអឺថតធម្មតាដែរទេហើយខ្ញុំយកប្រភេទ portrait ខ្ញុំយក3.7ដែលខ្លាំងរបស់ Vivo ណាថយក្រោយបន្តិចព្រោះមិញពេញនេះប៉ុណ្នេះអញ្ចឹងបងប្អូនសម័យមើលថាតើតើរូបភាពវាចេញយ៉ាងណាដែរប៉ុណ្នេះប៉ុណ្នេះណាអញ្ចឹងតើយើងតេស្តមើលថាតើគុណភាព Vivo ប៉ុណ្ណេះមិនដែរនេះគឺជារូបភាពដែលមុននឹង optimize ហើយនេះគឺជារូបភាពបន្ទាប់ពី optimize ហើយបងប្អូនឃើញយ៉ាងណាដែរនេះគិតយ៉ាងណាដែរនេះឆ្ងាញ់ទេរសជាតិរសជាតិប៉ុណ្ណឹងឆ្ងាញ់អត់នេះអូនិយាយទៅខ្លាំងមែនតើ Vivo គឺទោះបីវាកាត់អត់ស្អាតដូចកន្លែងនេះខ្សែមកដាច់ត្រឹមហ្នឹងមែនប៉ុន្តែទោះបីយ៉ាងណាក៏រសជាតិប៉ុណ្ណេះនៅពេលយប់ម៉ោងប្រហែលអាចថាម៉ោង9អីហើយប៉ុណ្ណេះគឺឆ្ងាញ់ហើយបងប្អូនអើយរសជាតិប៉ុណ្ណេះបងប្អូនឃើញនិយាយរសជាតិប៉ុណ្ណឹងខ្ញុំគិតថាអែមអែមស្នាយតែម្ដងតោះយើងទៅមើលផ្សេងទៀតថាតើមានអីថតផ្សេងទៀតអត់និយាយទៅវាមិនខ្វះអីថតទេនៅតាមសួនចេះឲ្យតែយើងមានពេលយើងអាចដើររកថតបានច្រើនមែនតើអូឃើញមួយទៀតបងប្អូនឃើញមួយទៀតនេះខាងលើនេះ បងប្អូនឃើញអីហ៎ឃើញអីប្លែកហ៎អូណែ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 មានផ្លិតមានអីទៀតអញ្ចឹងអឺសម្រាប់វីដេអូរូបភាពនេះមើលខ្ញុំគិតមិនថតមិនឲ្យច្បាស់ឲ្យស្អាតខ្ញុំរហមើលអត់តន់ឃើញអត់ដឹងថាថតមិនទេតែយើងសាកយកទូរស័ព្ទយើងមកឡោសិនមកចង់ដឹងថាគុណភាពយ៉ាងណាដែរមានតែពីក្រោមហ្មងបើខ្ញុំគិតថាពីក្រោមចេះរៀងស្អាតជាងអញ្ចឹងយើងសាកអូពិបាកថតហ៎បាក់ឲ្យបងប្អូនមើលនេះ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 បែបយើងថតពីក្រោមចេះរៀងស្អាតដែរអញ្ចឹងយើងសាកថតមើលថាតើគុណភាពយ៉ាងណាដែរនេះបងប្អូនឃើញទេ រៀងពិបាកបង្ហាញតិចព្រោះយើងថតផងកាន់កាមេរ៉ាផ្សេងទៀតអញ្ចឹងញញ៉ៃហ៎ចាំ optimize តិចមកមិនដែរបងប្អូនគុណភាពប៉ុណ្ណឹងអែមហ៎អាចយកបានណានេះនេះនេះឆ្ងាញ់មែនតើយើងមកមើលខាងក្រោមនេះវិញអ្វីដែលខ្ញុំមើលឃើញមួយទៀតគឺនេះផ្លាកសញ្ញារបស់យើងផ្លាកនេះគឺអែមមែនតើអញ្ចឹងយើងដើម្បីឲ្យថតបានយើងគិតថាយើងដាក់ឡោសិនមកប៉ុណ្ណេះមកខ្ញុំសាកប៉ុណ្ណេះសិនអូដោយសារនេះកាមេរ៉ានេះនេះ OK OK ប៉ុណ្ណេះហ៎នេះបងប្អូនគេស្អាតហ៎យើងសាកមួយសិនមកថតមើលថា portrait តើវាអាច focus បានល្អប៉ុណ្ណាដែរបងប្អូនស្រែកបងប្អូនស្រឡាញ់ភ្លឺឬក៏ងឹតណាអញ្ចឹងបងប្អូនចង់រៀងងឹតប៉ុណ្ណេះតម្លាក់ភ្លឺតិចមកនេះអញ្ចឹងបងប្អូនសាកទាយមើលថាតើគុណភាពវាយ៉ាងណាដែរមានអារម្មណ៍ថាដូចជាកាត់អត់សូវត្រូវទេបងប្អូនណានេះនៅដាច់ច្រើនតែរូបភាពយើងច្បាស់ល្អអញ្ចឹងយើងយើងបន្ថយតិចកុំឲ្យវាវាខ្ពស់ពេកអញ្ចឹងយើងដាក់មក4នេះទៅតែ2.8សា2.8សិនមើលថតមកប៉ុស្តិ៍ទៀតមកចឹងស្រេតិចនេះថតមកប៉ុស្តិ៍ទៀតមកបាច់យើងចាំមើលមើលថាតើគុណភាពវាយ៉ាងណាដែរពេលដែលយើងបន្ថយបែបនេះគឺរសជាតិបងប្អូនដែលទទួលបានគឺឆ្ងាញ់ឆ្ងាញ់ជាងមុនទៅទៀតប៉ុន្តែអ្វីដែលល្អសំខាន់ជាងនឹងទៀតគឺយើងអាចថតប្រភេទ landscape មួយទៀតក៏អែមដែរអែមស្នេហ៍បងប៉ុណ្នេះមើលបងប្អូនអាប៉ិនសាក់ប៉ុណ្នេះមើលប៉ុណ្នេះមើលនេះកន្លែងយើងរូបភាពដែលយើងថតណាជាងយើងថតសាក់ប៉ុណ្នេះមើលនេះបងប្អូនគិតមើលគិតមិនដែរគិតថាអារម្មណ៍ដែរពេលទទួលបានយ៉ាងណាដែរយើងចាំវា optimize បន្តិចពេលយប់ចេះរៀងរៀងពិបាក optimize អឺរសជាតិមួយមួយគឺអាចនិយាយបានថាណាយតែម្ដងអឺជាតិរសជាតិវាគឺឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់យកតែមែនតែនតែម្ដងអូមួយទៀតហ៎បងប្អូនឃើញកន្លែងថតមួយទៀតហ៎បងប្អូនឃើញទេនោះអាកន្លែងអំពូលនេះអំពូលនេះឆ្ងាញ់ណាឃើញហ្នឹងស្អាតហ៎អំពូលហ្នឹងស្អាតតែគ្រាន់យើងរកអំពូលណាដែលរៀងភ្លឺមកល្មមដែលយើងមកស្រួលល្មមថតនេះអំពូលហ្នឹងស្អាតស្អាតមែនតើស្អាតយើងគិតថាយើងដើរមើលមើលមើលសិនមើលគេលោកមានអំពូលផ្សេងដែលយើងអាចថតបានអែមអែមមែនតើយើកន្លែងនេះអត់ខ្វះកន្លែងថតទេបងប្អូនសបោកន្លែងថតហើយណាមួយទៀតអូកុំទាន់ថតអំពូលយើងមកថតកន្លែងនេះសិនអែមហ៎បងប្អូនអែមអែមអែមអញ្ចឹងយើងមើលមើលថាតើប៉ុណ្ណេះអែមហ៎បងប្អូនយើងរៀងដាក់ color ជាមួយនឹងអឺ color ជាមួយនឹងនេះស្មៅនេះតិចតិចមកហើយយើងដាក់ជាមួយនឹងនេះមកយើងឲ្យវាលិចតិចណានេះបងប្អូនអារម្មណ៍ខ្ញុំគិតថាយ៉ាងប្រសើរអាយ៉ាខ្លាំងមែនតើនេះញាក់និយាយទៅរូបភាពមកប៉ុស្មកប៉ុស្អូវ៉ាសំបីតែតាក់តងពីអំពូលនេះគឺអត់មានបញ្ហាបែកទេនេះញាក់និយាយទៅគ្រប់ទាំងអស់អូមើលឃើញដល់ក្នុងហ្នឹងបងប្អូនអើយខ្លាំងខ្លាំងមែនតើនិយាយទៅរូបភាពវាគឺឲ្យមួយមួយគឺញាក់ញាក់មែនតើតែយើងទៅមុខទៀតទៅតែដឹងថាតើមានអីថតអត់មើលមើលខៃឡូមានឃើញអ្នកច្រៀងយើងសាកថតអ្នកច្រៀងសិនមើលអូនោះនោះអ្នកច្រៀងឃើញឃើញអ្នកច្រៀងនោះនោះនោះអ្នកច្រៀងនោះនោះអ្នកច្រៀងអញ្ចឹងខ្ញុំអត់ដឹងថាអ្នកណាដែរទេខ្ញុំឃើញតែទូចទូចមែនតើអញ្ចឹងយើងសាកមើល zoom ថាតើទូរស័ព្ទរបស់យើងអាច zoom បានប៉ុណ្ណាអញ្ចឹង night mode ដដែលដឹង zoom ឲ្យបានប៉ុន្មានទេ ត្រឹមតែ10គុណទេយើងយើងដើម្បីមើលមើលអ្នកច្រៀងតែយើង zoom ឲ្យអស់តែម្ដងគ្រប់គ្នាសើបាំងនិយាយទៅបាត់មនុស្សបាត់ហើយតែក៏មិញឃើញបើសិនជាទីចង់ដឹងថាតា zoom ឃើញអត់ណាអូបែកអត់ឃើញ អត់ឃើញស្វាងព្រោះយើងបាំងនេះមកតង់ហើយយើងបាំងនៅកញ្ចក់នោះមកតង់ទៀតអញ្ចឹងរៀងពិបាកមើលតិចអញ្ចឹងយើងកុំតាន់គិតរឿងគេច្រៀងយើងទៅកន្លែងផ្សេងសិនអូផ្កាយផ្កាយនេះក៏អែមដែរបងប្អូនឃើញផ្កាយស្អាតទេផ្កាយហើយអតេះគោយើងសាក់ថតមួយមើលតើតើវាគុណភាពវាយ៉ាងណាដែរនេះបងប្អូនមើលខ្ញុំយក background ទាំងពីរតែម្ដងមានទាំងអតេះគោមានទាំងផ្កាយចូលគ្នាហ្មងហើយ megapixel ខ្ញុំយក50 megapixel ចង់ដឹងថា detail ប៉ុណ្ណាឥឡូវដូចកន្លែងនេះភ្លឺដែរអញ្ចឹងយើងសាកយក100 megapixel ហ្មងទៅយល់ជាតិយ៉ាងណាអានេះយើងចាំ optimize បន្តិចថាតើ optimize ហ្នឹងយ៉ាងណាដែរបងប្អូនសាក់ទាយមើលយ៉ាងណាដែរយប់យើងអាច optimize បានប៉ុណ្ណេះឆ្ងាញ់ណាស់បងប្អូនអើយនេះអូនេះអូនេះសំបីតាំងរត់របស់យើងក៏អាចច្បាស់មែនតើអញ្ចឹងប៉ុណ្ណេះឆ្ងាញ់ហ៎សាកទៅមុខតិចទៀតមើលតើតើយ៉ាងណាដែរភ្លឺប៉ុណ្ណេះមិនដែរបងប្អូនឃើញមួយទៀតហើយផ្លាកនេះអញ្ចឹងយើងសាកថតផ្លាកសិនមើលថាតើទៅផ្លាកហ្នឹងរសជាតិយ៉ាងណាដែរអឺជាតិមែនទេអូណែណែបងប្អូននេះអូឆ្ងាញ់ណាស់ឃើញទេនេះនេះបាទតិចនេះអូឆ្ងាញ់ណាស់បងប្អូនអើយរសជាតិនិយាយទៅរសជាតិជាមួយនឹងថតស្អាតអឺថតជាមួយទូរស័ព្ទនេះគឺថតស្អាតហើយនឹងមានបទចម្រៀងឲ្យស្ដាប់ទៀតអូជាតិណាស់ប៉ុណ្ណេះបងដិតដិតមែនតើអូឆ្ងាញ់ឆ្ងាញ់រសជាតិប៉ុណ្ណេះអញ្ចឹងបើសិនជាយើងចង់ថតឲ្យវា view ធំជាងហ្នឹងយើងអាចថតបែបចេះវិញប៉ុណ្នេះបងប្អូនមកគិតមិនដែរនេះប៉ុណ្នេះយើងថតប៉ុណ្ណេះមើលអូខ្ញុំខ្ញុំយល់ហើយមកខ្ញុំថតជាមួយនឹង200 megapixel អញ្ចឹងហើយបានធ្វើឲ្យអឺរូបភាពរបស់យើងរៀង blur ច្រើនណាព្រោះភាគច្រើន200 megapixel គឺយើងថតបានតែពេលថ្ងៃឯងពេលរៀងរៀងយប់គឺវាបែកហើយតែមិនអីទេអូមែនទេអត់ទេអូតែយើងទៅមុខទៀតចង់ដឹងថាថាមានអីថតទៀតនេះអឺទៅមុខវិញមុខវិញមុខវិញបងប្អូនឃើញទេមានយើងមានអឺតាក់តងពីពូលច្រើនមែនតើដើម្បីថតណាអញ្ចឹងបងប្អូនអ្នកថតរូបថតវីដេអូដឹងហើយរូបប៉ុណ្នេះ view ប៉ុណ្នេះគឺមកឆ្ងាញ់តែម្ដងណែបងប្អូនអឺនេះយើងអស់ហើយកែមហ្នឹងអស់ផ្សេងផ្សេងអស់ហើយយើងសាកមើលប៉ុណ្នេះមកយ៉ាខ្ញុំបាត់ឃើញ ចាំអ៊ុតមើលថាតើគុណភាពរូបភាពមកប៉ុស្តិ៍នេះឆ្ងាញ់ប៉ុណ្ណាមិនដែរបងប្អូនពេលខ្ញុំគិតថាប៉ុណ្ណេះឆ្ងាញ់ហើយអែមអែមមែនតើណាជាតិជាតិជាតិជាមែនតើយើងបិទ200 megapixel 240សិននេះយើងបើកតែ50បានហើយយើងសាក់តេស្តមួយទៀតលើ portrait ម្ដងខ្ញុំចង់តេស្តប៉ុណ្នេះជំរឿបងប្អូនគិតយ៉ាងណាដែរនេះនេះរូបអំពូលនេះខ្ញុំចង់ថតក្របចង់ដឹងថា portrait តើយ៉ាងណាកាត់បានល្អអត់អីអត់អញ្ចឹងយើងសាក់ប៉ុណ្នេះមើលយើង focus ឲ្យចំពូលមួយសិនប៉ុណ្នេះអូច្បាស់ស្អាតល្អនេះថតហើយហីអញ្ចឹងបងប្អូនគិតមើលថាតើវាច្បាស់ស្អាតប៉ុណ្ណាអារម្មណ៍មួយដែលបងប្អូនឃើញវីដេអូនេះខ្ញុំគិតថាឃើញវីដេអូនេះហើយឃើញរូបភាពដែលថតចេញនេះខ្ញុំគិតថាឆ្ងាញ់មែនតើតែអ្វីដែលអត់ស្មើនេះ កន្លែងនេះគឺដាច់កន្លែងខ្សែខ្សែភ្លើងហ្នឹងគឺគេកាត់ឲ្យអត់ស្អាតទេតែបើផ្សេងផ្សេងវិញគឺអែមឆ្ងាញ់មែនទែនអញ្ចឹងយើងសាកតេស្តធ្វើម៉េច background ដាច់ជាងហ្នឹងទៀតមើលថាតើ Vivo X300 Ultra ហ្នឹងអាចធ្វើល្អបានប៉ុណ្ណាដែរអញ្ចឹងយើងសាកថតមួយទៀតមើលអត់ focus ទេ នេះបងប្អូនសាកសម័យមើលថាតើអឺអឺវីដេអូនេះវាអាច optimize បានប៉ុណ្ណាដែរ Wow, amazing ចាប់អារម្មណ៍មែនតើគឺបងប្អូនអាចឃើញបាននេះកាត់មកគឺដាច់ផឹងតែម្ដងនេះបងប្អូនឃើញទេហើយតាក់តងសាច់អាស័យវិញអើយបងប្អូនគឺ smooth smooth យកតែមែនតើអញ្ចឹងអានេះខ្ញុំគិតថាឆ្ងាញ់មែនតើហើយរូបភាពរបស់ Vivo គឺ Vivo រៀងស្ទើរលើបញ្ហាវីដេអូបន្តិចតែមិនមែនស្ទើរលើអីផ្សេងណារៀងស្ទើរជាមួយនឹងការប្រៀបធៀបជាមួយ iPhone ទេប៉ុន្តែបើសិនជារូបភាពវិញខ្ញុំអាចនិយាយបានថា iPhone ឲ្យស្ពៃអីយប់ប៉ុណ្ណេះ iPhone ថតអត់ស្អាតទេអញ្ចឹងបើសិនជា Vivo គឺថតបានស្អាតមែនតើនេះមួយទៀតបងប្អូនសាកសម័យមើលបើរូបភាពប៉ុណ្នេះបើយើងមើលទូទៅបងប្អូនចាប់អារម្មណ៍ទេខ្ញុំគិតថាអត់ចាប់អារម្មណ៍ទេរូបភាពប៉ុណ្ណឹងហ៎ពីព្រោះដោយសារតែវាអត់មានរសជាតិអីទេតែខ្ញុំគិតថា Vivo នេះគឺអាចធ្វើឲ្យបងប្អូនចាប់អារម្មណ៍បានអញ្ចឹងនេះយើងអង្គុយតិចមកហើយយើងទៀបកម្ពស់ប៉ុណ្នេះមកល្មមនេះOK តោះយើងសាកតេស្តមួយមើលបងប្អូនសាកទាយមើលថាតើរសជាតិពេលបន្ទាប់ពី edit ហើយយ៉ាងណាដែរមិនដែរបងប្អូនបងប្អូនឃើញទេអឺមានន័យថារូបភាពដែលវា optimize មកគឺយើងធ្វើឲ្យយើងនឹកស្មានមិនដល់ណារូបភាពដែលដែលបែបអញ្ចេះហ្នឹងបងប្អូនគិតថាវាមិនគ្មានអីទៅជាបញ្ហាទេឬក៏គ្មានអីទៅស្អាតទេប៉ុន្តែពេលដែលវា crop វាកាត់វា edit លើ portrait មកគឺខ្ញុំអាចនិយាយបានថាខ្លាំងខ្លាំងមែនតើសំបីតា texture របស់ស៊ីម៉ង់បងប្អូនស៊ីម៉ង់ដឹងស៊ីម៉ង់ដែកដឹងដែកគឺមកឆ្ងាញ់មកនិយាយទៅមករូបភាពខ្ញុំគិតថាអឺអត់ឈ្នះនៅលើ Vivo ទេហើយខ្ញុំក៏អត់ទាន់រកឃើញប្រភេទទូរស័ព្ទណាដែលអាចថតច្បាស់ជាង Vivo ដែរអញ្ចឹងយើងសាកប្រភេទនេះមួយទៀតមើលប្រអប់នេះវិញអញ្ចឹងប្រអប់នេះយើងអត់ដឹងថាតើរសជាតិវាយ៉ាងណាទេហើយក៏ខ្ញុំអត់ធ្លាប់អឺនិយាយទៅយើងយើងសាកមើលថាតើប្រអប់ខ្មៅឲ្យងឹតទូចមួយអញ្ចេះសោះតើតើវាថតចេញមកជារូបភាពយ៉ាងណាដែរហើយនេះបងប្អូនឃើញហ៎រូបភាពមុន optimize គឺអាចនិយាយបានថាគ្មានរសជាតិតែម្ដងបើថាសឡសាបឡែមតែម្ដងអញ្ចឹងយើងអត់ទាន់ដឹងថារសជាតិមិនទេតតេស្តសិនមិនដឹងអញ្ចឹងតោះសាកតេស្តមួយសិនមើលតើត្រូវយ៉ាងណាដែរបាច់បងប្អូនសាកអត់មើលយ៉ាងណាដែរយ៉ាងម៉េចដែរបងប្អូនគិតយ៉ាងណាដែររសជាតិប៉ុណ្ណេះខ្ញុំគិតថា the best ខ្លាំងខ្លាំងមែនតើនេះបងប្អូនមើលសាច់ detail របស់វាអូអឺ detail ខ្លាំងមែនតើហើយរសជាតិវាបញ្ចេញមកគឺរសជាតិគឺអាចនិយាយបានថារសជាតិមកដិតមកឆ្ងាញ់តែម្ដងណាកុំឲ្យថាអីផ្សេងយើងសាក់ថតនៅនេះមើលនេះអាបកគោលប៉ុណ្នេះបកគោលគ្រាន់តែគល់បកគោលភ្លើងទេបងប្អូនមើលអត់ចាប់អារម្មណ៍ទេអញ្ចឹងយើងចង់ដឹងថាតើពេលដែលយើងថតនៅលើ Vivo ហើយរសជាតិវាយ៉ាងណាដែរប៉ុណ្នេះណានេះអូទៅក្រោយតិចបងប្អូនប៉ុណ្នេះណាអញ្ចឹងយើង focus មួយមកបងប្អូនសាកទាយមើលបកគោភ្លើងហ្នឹងវាអាចរសជាតិយ៉ាងណាដែរញាក់យើទៅវាអត់អត់ធ្វើឲ្យយើងញាក់អីផ្សេងទេតែគ្រាន់ថាបើមើលរូបភាពនេះបងប្អូនដាច់ background ដាច់មកឆ្ងាញ់អូរសជាតិប៉ុណ្ណេះអែមអែមអញ្ចឹងដូចជាអស់អីថតអីអូនៅថតមួយទៀតយើងយើងសាក់ថតនៅលើអឺបកគោលភ្លើងមួយទៀតចង់ដឹងថាឆ្ងាយចេះតើវាអាចចាប់នេះបកគោលភ្លើងនេះចង់ដឹងឆ្ងាយអញ្ចឹងតើវាចាប់បានអត់តោះសាកមួយ Vivo មកប៉ុណ្នេះអឺអ្វីដែលខ្ញុំចង់តេស្តឲ្យបងប្អូនមើលចង់តេស្តថាតើ background ណាញ៉ៃប៉ុណ្ណឹងតើតើ Vivo អាចចាប់ធ្វើឲ្យបងប្អូនមើលឃើញថា background ណាទៅ background ណាអញ្ចឹងបើយើងមើលអញ្ចេះយើងមើលទៅដំបូងយើងយើងច្រឡំថានេះនេះកន្លែងនេះនេះពេលខ្លះយើងមើលអាចច្រឡំថាអឺពីរហ្នឹងជាបកគោលតែមួយណាបងប្អូនបងប្អូនពេលខ្លះក៏ខ្ញុំគិតថាអាចមើលច្រឡំដែរនេះប៉ុណ្នេះ ណាយើងមើលច្រឡំថាពីរជាប់គ្នាហ្នឹងជាប្រភេទបង្គោលតែមួយប៉ុន្តែមែនតែនទៅគឺបង្គោលនេះនេះនេះបង្គោលនេះនៅមុខទេហើយបង្គោលនេះនៅក្រោយទេអញ្ចឹងយើងសង់ចង់ដឹងថាតើ Vivo អាចចាប់ឬក៏សង្កេតលើបញ្ហាហ្នឹងឃើញអត់តោះយើងមកសាកតេស្តសិនមើល portrait មួយមើលបងប្អូនសាកទាយមើលតើ Vivo អាចសម្គាល់បានទេ អឺมันគួរឲ្យជឿបងប្អូននេះ Vivo អាចសម្គាល់បានហឹមញែកដាច់តែម្ដងថាមួយណាតសមុខមួយណាតសក្រោយអើយបងប្អូនហើយហើយមួយទៀតនេះគេចាប់បានថាមែឈើហ្នឹងនៅយ៉ាគេចាប់បានថាមែឈើហ្នឹងនៅកម្រាស់ជាមួយនឹងអឺតសហ្នឹងដែរនេះបងប្អូនឃើញទេនេះមែឈើទូចមួយហ្នឹងគឺនៅកម្រាស់ជាមួយតសហ្នឹងដែរអឺឆ្ងាញ់ណាស់ Vivo ឥឡូវថតសាហាវអញ្ចឹងយើងសាកថត5គុណមួយទៀតមើលថាតើគុណភាពវាយ៉ាងណាដែរ រូបភាពមុន optimize គឺអត់មានរសជាតិមួយដែលចង់បានចង់ប្រើទេប៉ុន្តែក្រោយ optimize យើងមើលអត់ឃើញទេបងប្អូនអើយយបងប្អូនឃើញព្រាលបតៈវល់ហ៎តែបន្ទាប់ពី optimize ហើយបងប្អូនឃើញទេនិយាយទៅរូបភាពមួយណាប៉ុស្មួយណាក៏ខ្ញុំពេញចិត្តនៅលើ Vivo នឹងសឹងតែអាចថាអឺ 90%អីទៅហើយនិយាយទៅកៅថា95%ហ្មងទៅអឺព្រោះដោយសារតែកប៉ុសគឺវាញែកពលឺញែកពណ៌ញែកអឺរូបភាពមកគឺដិតច្បាស់មកយើងស្រឡាញ់តែម្ដងអញ្ចឹងអឺបើសិនជាបងប្អូនចង់ដឹងតាក់ទងពី Vivo អីផ្សេងទៀតខ្ញុំនឹងថតថែមទៀតអរគុណច្រើន។